មានទ្រព្យច្រើនមែនពិតតៃឆិនឡុងពិបាកចែកឲ្យកូនកូនប្រព័ន្ធផ្សព្វផ្សាយរបស់តៃវ៉ាន់ធ្លាប់បានរាយការណ៍ថាទ្រព្យសម្បត្តិសុទ្ធរបស់ចាក់គីចាន់ឬតួឆិនឡុងត្រូវបានគេប៉ាន់ប្រមាណថាមានចំនួន400លានដុល្លារក៏ប៉ុន្តែតាមពិតទ្រព្យសម្បត្តិរបស់លោកប្រហែលជាខ្ពស់ជាងចំនួនដែលប្រព័ន្ធផ្សព្វផ្សាយស្របពេលដែលតារាសម្តែងហុងកុងរូបនេះបែរជាពិបាកក្នុងការសម្រេចចិត្តក្នុងចំណោមកូនកូនរបស់ខ្លួនតារាសម្តែងក្បាច់គុណបច្ចុប្បន្នមានអាយុ70ឆ្នាំហើយគាត់បានធ្វើការផ្លាស់ប្តូរការចែកចាយជាច្រើននៅក្នុងឆន្ទៈរបស់គាត់ក្នុងរយៈពេលប្រមាណទសវត្សរ៍កន្លងមកនេះសាធារណជននិងប្រព័ន្ធផ្សព្វផ្សាយមិនដឹងច្បាស់ថាមរតកនឹងត្រូវបែងចែកយ៉ាងណានោះទេថ្វីត្បិតតែគាត់មានទ្រព្យច្រើនក៏ដោយក៏លោកចាក់គីចាន់នៅតែមានបញ្ហាក្នុងការបែងចែកសិទ្ធិមរតកនៅពេលដែលកូនប្រុសតែមួយគត់របស់គាត់ធ្លាក់ចូលក្នុងពន្ធនាគារកន្លងមករឿងស្នេហាមិនចេះទប់ចិត្តនឹងកូនក្រៅច្បាប់របស់តារារូបនេះបានคล้ายជាស្រមោលជុំវិញខ្លួនទោះបីជាយ៉ាងណាលោកឆិនឡុងមានប្រពន្ធកូនក៏ដោយអតីតភរិយាក៏នៅតែទទួលយករហូតមានផ្ទៃពោះអតីតបវរកញ្ញាដ៏ស្រស់ស្អាតអ៊ីឡានីអេនជីនឹងជាអតីតភរិយារបស់លោកបានបញ្ជាក់ថានាងមិនដែលត្រូវបានលោកឆិនឡុងផ្ដល់ប្រាក់ដើម្បីចិញ្ចឹមមើលថែឬចិញ្ចឹមកូនស្រីរបស់នាងទីតាំងតពីកាលមកនៅក្នុងកិច្ចសម្ភារនាងក៏បាននិយាយដែរថាតួស្រីមិនដែលជួបឪពុកឬទទួលបានការចាប់អារម្មណ៍ពីលោកសំបីតាមម្ដងឡើយក៏ប៉ុន្តែនៅពេលដែលលោកចាក់គីចាន់ឈានចូលវ័យចាស់បន្តិចម្ដងបន្តិចម្ដងគាត់បានចាប់ដើមគិតពីរបៀបបែងចែកទ្រព្យសម្បត្តិដែលគាត់ប្រមូលបានពេញមួយជីវិតសម្រាប់កូនកូននៅឆ្នាំ2023ប្រព័ន្ធផ្សព្វផ្សាយហុងកុងបានរាយការណ៍ថាតារាប្រុសចាក់គីចាន់បានផ្លាស់ប្ដូរឆន្ទៈរបស់គាត់សារជាថ្មីលើកនេះគាត់បានសម្រេចចិត្តទុកទ្រព្យសម្បត្តិភាគច្រើនរបស់ខ្លួនទៅប្រពន្ធស្របច្បាប់ឈ្មោះថាជុនលីនហើយទ្រព្យសម្បត្តិដែលនៅសេសសល់នៅត្រូវបរិច្ចាគទៅអង្គការសប្បុរសធម៌ក្នុងទីក្រុងហុងកុងនិងដីគោកដើម្បីជួយកុមារជាច្រើនក្នុងទីក្រុងហុងកុងទៅវិញទោះបីជាយ៉ាងណាទស្សនិកជននៅតែរង់ចាំមើលថាតើតួឆាន់ឡុងព្រមបែងចែកទ្រព្យសម្បត្តិទៅកាន់កូនស្រីដែរឬទេខណៈពេលដែលសភាពរបស់នាងពេលបច្ចុប្បន្នត្រូវបានប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិជាច្រើនបានបង្ហាញថានាងរស់ដូចជាជនអនាថាគ្មានទីពឹងអាស្រ័យហើយរង់ចាំតម្រង់ជួរសុំអាហារពីគេតែប៉ុណ្ណោះ